ថ្ងៃនេះខ្ញុំនៅម្ដងពុកម៉ែប៉ុណ្ណោះគ្នាមកបង្ហាញជាមួយនឹងម៉ូតូមួយតែពេញនិយមខ្លាំងនៅក្នុងស៊េរីឆ្នាំ2018ឥឡូវនេះគឺវាបានលេចរូបរាងសារជាថ្មីនៅក្នុងស៊េរីឆ្នាំ2021សួស្តីពុកម៉ែប៉ុណ្ណោះគ្នាស្វាគមន៍មកកាន់ជាមួយនឹងវីដេអូថ្មីថ្ងៃនេះខ្ញុំបង្ហាញជាមួយនឹងពុកម៉ែប៉ុណ្ណោះគ្នាដែលមានការស្នើពរឲ្យខ្ញុំធ្វើការរីវីញូលក្ខណៈលម្អិតជាមួយនឹង CB150R ស៊េរីឆ្នាំ2021របស់ក្រុមហ៊ុន CB150H សម្រាប់ម៉ូតូនេះគឺមានពីរជម្រើសសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាជ្រើសរើសគឺមានពណ៌ខ្មៅនិងពណ៌ក្រហមហើយតម្លៃរបស់វាចេញដំបូងគឺ3,700ដុល្លារជាងហើយសព្វថ្ងៃតម្លៃវានៅសល់តែ3,700ដុល្លារតែប៉ុណ្ណោះគឺវាចុះរហូតដល់200ដុល្លារឯណោះណាពុកម៉ែបងប្អូនគ្នាខ្ញុំសូមលើកបង្ហាញជាមួយនឹងលក្ខណៈពិសេសរបស់វាគឺមានបួនយ៉ាងលក្ខណៈទី1គឺនិយាយទៅលើបំពង់
ចំណុចទី2គឺនិយាយទៅលើកម្លាំងម៉ាស៊ីនរបស់វាគឺបាត់ពិសោធន៍ដ៏ល្អរំជួលចិត្តខ្លាំងមែនទែនជាមួយនឹងកម្លាំងម៉ាស៊ីនរ៉ូយ 4 ចំណុចចុងក្រោយដែលគឺជាចំណុចដ៏ចាប់អារម្មណ៍គឺកុងទ័ររបស់វាគឺប្រាពីដំណើរការគ្រប់តួនាទីដោយហ្វាន់សិនដល់ទំនើបទាន់សម័យផងដែរសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំចំពោះម៉ូតូមួយនេះគឺខ្ញុំពេញចិត្តមែនទែនដោយសារតែម៉ូតូនេះរចនាឡើងបែបស្ពតតែម្ដងគឺពុកម៉ែមកពូនអ្នកគ្នាជាយុវវ័យស្ទើរស្ទើរគឺអាចធ្វើការទិញជីបានតម្លៃរបស់វាគឺសមរម្យជាមួយនឹងរូបរាងរបស់វាដែលវាប្រើកម្លាំងត្រឹមតែ 150cc តែប៉ុណ្ណោះបើតាមមតិរបស់ខ្ញុំគំនិតរបស់ខ្ញុំខ្ញុំពិតជាស្រឡាញ់ជាងគេជាមួយនឹងពណ៌ខ្មៅតែម្ដងហើយវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេបើសិនជាពុកម៉ែប្អូនអ្នកគ្នាពេញចិត្តកុំភ្លេចធ្វើការ click subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗជារៀងរាល់ថ្ងៃបើសិនជាពុកម៉ែប្អូនអ្នកគ្នាចង់ឲ្យខ្ញុំធ្វើនៅវីដេអូថ្មីៗអាចធ្វើការ comment នៅខាងក្រោមវីដេអូបាន